ជំរាបសួររបងប្អូនទាំងអស់គ្នាទូទាំងប្រទេសជាទីគោរពស្រឡាញ់ថ្ងៃនេះលោកគ្រូអសិទ្ធបរានសុខសិង្ហួរដែលជាម្ចាស់រោងចក្រអសិទ្ធបរាននិងរោងចក្រអាហារបំពន់ប្រព័ន្ធផ្លូវច្បាប់ពេញផលិតផលតម្លៃផ្ទាល់ជាមួយនឹងរោងចក្រទាំងអ្នកប្រើទាំងអ្នកចែកចាយគឺសប្បាយចិត្តណាស់នៅពេលនេះដោយសារតែតម្លៃគឺផ្ទាល់ផ្លូវច្បាប់ពេញជាមួយនឹងរោងចក្រអាចឆាតមកអិនបុកផេកបានតាមរយៈផេកផ្លូវការ នឹងតាមតេឡេហ្វូន 0858 25 16 0658 0956 0906 0956 0956